លោកស៊ុនចន្ទថុលការសាងសង់ព្រែកជីកហ្វូណានដេជោស្ថិតក្នុងបុព្វហេតុតែមួយគត់គឺដើម្បីផលប្រយោជន៍ជាតិទាំងស្រុងលោកស៊ុនចន្ទថុលអបនាយករដ្ឋមន្ត្រីអនុប្រធានទី1ក្រមប្រសាអភិវឌ្ឍកម្ពុជានិងជាប្រធានប្រចាំការគណៈកម្មការធិការពិសេសដើម្បីជំរុញការអនុវត្តគម្រោងព្រែកជីកហ្វូណានដេជោបានលើកឡើងថាការសាងសង់គម្រោងព្រែកជីកហ្វូណានដេជោស្ថិតក្នុងបុព្វហេតុតែមួយគត់គឺដើម្បីផលប្រយោជន៍ជាតិទាំងស្រុងលោកថ្លែងដូច្នេះនៅក្នុងឱកាសចុះបំពេញបេសកកម្មចុះពិនិត្យតម្រាយផ្លូវទឹកព្រែកជីកហ្វូណានដេជោកាលពីថ្ងៃទី26ខែសីហាឆ្នាំ2024នៅឱកាសនេះលោកសុនចន្ទថុលបានស្នើសុំការយោគយល់និងអធ្យាស្រ័យតាមរយៈបណ្ដាញសារព័ត៌មានទៅកាន់បងប្អូនប្រជាពលរដ្ឋដែលរស់នៅអមសងខាងតម្រាយផ្លូវទឹកនេះដោយហេតុថាការសាងសង់គម្រោងនេះស្ថិតនៅក្នុងបុព្វហេតុតែមួយគត់គឺដើម្បីផលប្រយោជន៍ជាតិទាំងស្រុងលោកក៏បានបញ្ជាក់បន្ថែមថាមុននឹងឈានទៅដល់ការដោះស្រាយផលប៉ះពាល់សំស្របមួយរាជរដ្ឋាភិបាលកម្ពុជាដែលមានក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុជាសេនាធិការបាននឹងកំពុងគិតគូរសិក្សាយ៉ាងលម្អិតច្បាស់លាស់ដើម្បីដោះស្រាយផលប៉ះពាល់ទាំងនេះសម្ដៅធានាក្នុងការផ្ដល់សំណងយ៉ាងសំស្របមួយជូនបងប្អូនប្រជាពលរដ្ឋអាស័យហេតុនេះសូមបងប្អូនប្រជាពលរដ្ឋជឿទុកចិត្តលើរាជរដ្ឋាភិបាលនិងសូមកុំឲ្យមានការព្រួយបារម្ភទៅតាមពាក្យចចាមអារ៉ាមដែលតែងតែលេចឮកន្លងមកបើតាមគណៈកម្មការធិការពិសេសដើម្បីជំរុញការអនុវត្តគម្រោងព្រែកជីកហ្វូណានដេជោបានអះអាងថាគម្រោងនេះមានប្រវែងសរុប180គីឡូម៉ែត្រគឺជាគម្រោងដែលនឹងប្រើប្រាស់ព្រែកធម្មជាតិនិងជាប្រវត្តិសាស្ត្រដែលមានស្រាប់របស់កម្ពុជាតាំងពីសម័យហ្វូណននៅក្នុងនោះដែរកំណត់ផ្លូវទឹកប្រវែងប្រមាណ135គីឡូម៉ែត្រជាការប្រេចបន្ថែមលើផ្លូវទឹកដែលមានស្រាប់ចំណែក38គីឡូម៉ែត្រជាការតម្រង់ផ្លូវទឹកដែលមានភាពបត់បែនច្រើននិងមានត្រឹមតែ7គីឡូម៉ែត្រចុងក្រោយប៉ុណ្ណោះដែលតម្រូវឲ្យមានការជីកព្រែកថ្មីដើម្បីតបជាប់ទៅកាន់សមុទ្រគម្រោងនេះអាចទាញសមុទ្រឲ្យភ្ជាប់ជាមួយនឹងទន្លេដោយអាចអនុញ្ញាតឲ្យនាវាស្តង់ដារអន្តរជាតិចំនួន 1,000 តោននិងស្តង់ដារចិនចំនួន 3,000 តោនចរាចរឆ្លងកាត់បានដោយងាយគម្រោងនេះប្រើប្រាស់រយៈពេលនៅក្នុងការសាងសង់48ខែដែលគ្រោងនឹងបញ្ចប់នៅឆ្នាំ2028ខាងមុខលើពីនេះគម្រោងនេះក៏នឹងជួយរួមកាត់បន្ថយការខូចខាតផ្លូវថ្នល់ការកកស្ទះនិងគ្រោះថ្នាក់ចរាចរណ៍ព្រមទាំងកាត់បន្ថយគ្រោះទឹកជំនន់និងផ្តល់ផលប្រយោជន៍ដល់សេដ្ឋកិច្ចសង្គមផ្សេងៗទៀតជាច្រើនផងដែរគម្រោងផ្លូវទឹកថ្មីនេះដែរត្រូវបានប៉ាន់ស្មានថានឹងត្រូវចំណាយទុនវិនិយោគប្រមាណ1700លានដុល្លារអាមេរិក